quân lục chân rết អរគុណច្រើនជាបឋមសូមក្រាបថ្វាយបង្គំព្រះធិរៈធិរៈគ្រប់ព្រះអង្គជាទីសក្ការៈនិងសូមគ្រប់ដល់អ្នកស្ដាប់ជួសស៊ីត្រីជាទីគ្រប់នឹងស្នាតេតតងសំណួរនេះគឺខ្ញុំគាំទ្រទាំងស្រុងទៅនឹងមតិរបស់វិក្កមិនទាំងពីរខាងដើមប៉ុន្តែខ្ញុំសូមថែមបន្តិចអំពីរឿងនេះខ្ញុំគិតថាអ្វីដែលអ្នកនាំពាក្យរបស់រដ្ឋាភិបាលវៀតណាមអ្នកនាំពាក្យរបស់ ស្ថានទូតវៀតណាមលើកឡើងនេះគឺតំណាងឲ្យរដ្ឋាភិបាលវៀតណាមតែម្ដងយើងឃើញថាតាំងពីពេលមានការលើកឡើងវាចូលពី3ខែហើយហើយយើងមិនឃើញមានការឆ្លើយតបទេប៉ុន្តែការលើកឡើងនេះគឺជារឿងបញ្ឆេះនៅកំហឹងជាតិសាសន៍ឡើងវិញរវាងកម្ពុជាវៀតណាមដែលតាមខ្ញុំធ្វើការវិភាគទី1ហើយទី2វៀតណាមកំពុងតែធ្វើនយោបាយមួយក្នុងការកាត់ដាច់ រវាងបងប្អូនខ្មែរក្រមហើយនិងខ្មែរនៅក្នុងប្រទេសកម្ពុជាដើម្បីកុំឲ្យមានការទំនាក់ទំនងគ្នាក្នុងការជួយគ្នាពេលដែលខ្មែរក្រមដែលជួបប្រទះនឹងការរំលោភសិទ្ធិសេរីភាពខាងសាសនាវប្បធម៌ប្រពៃណីអសរសាស្ត្រផ្សេងៗនៅកម្ពុជាក្រមនេះជាចំណុចមួយហើយចំណុចមួយទៀតគឺវៀតណាមព្យាយាមលុបបំបាត់នៅជាតិសាសន៍ដែលហៅថាជនជាតិដើមភាគតិចនៅក្នុងប្រទេសរបស់ខ្លួនដោយសារតែវៀតណាម មិនបានទទួលស្គាល់ទេនៅមុខអង្គការសហជាតិជាពិសេសគឺក្រុមប្រឹក្សាលុបបំបាត់នៅការរើសអើងជាតិសាសន៍នៅវៀតណាមគឺថាវៀតណាមឆ្លើយតបទៅក្រុមប្រឹក្សាអង្គការជាតិថាវៀតណាមមិនមានពាក្យថាជនជាតិដើមភាគតិចទេគឺ indigenous people ទេគាត់មានតែ minority ដូច្នេះហើយបានជាវៀតណាមព្យាយាមដើម្បី លុបបំបាត់កម្មជាក្រមឬក៏ខ្មែរក្រមនៅកម្មជាក្រមតែម្ដងលុបបំបាត់ពីជលពាក្យពីម៉ាត់នឹងខុសគ្នាយ៉ាងណាដែរជនជាតិដើមភាគតិចហើយនិងជនជាតិភាគតិចបាទសូមអរគុណដោយសារខ្ញុំអង្គការខ្ញុំធ្វើការទៅលើការការពារសិទ្ធិជនជាតិភាគតិចហើយអង្គការខ្ញុំគឺបានធ្វើការញែកដាច់ពីគ្នារវាងពាក្យថាជនជាតិដើមភាគតិចនិងជនជាតិភាគតិចជនជាតិភាគតិចគឺជនជាតិទាំងឡាយណាដែលរស់នៅលើទឹកដីរបស់ខ្លួនតាំងពីយូរយារណាស់មកហើយមុនពេលដែលប្រជា
ហើយគឺអ្នកទាំងអស់ហ្នឹងគឺមានចាមមានស្គួយមានសម្រែមានសម្រែមានស្ទៀងមានខ្មែរក្រោមនិងចាមដែលបាត់បង់ទឹកដីរបស់ខ្លួនតាំងពីឆ្នាំ 1     Vietnam, Santu Vietnam, which is a tier above Vietnam, called Otroka, Chlai, Otroka, Dung Ate, Bruni, which is a tier above Kang Vietnam. Ta, Katapaka, Robot Ratapiba, good for a clack, non car, Nang, the pale, the mean Junji, petition Kang with it, the mean of Najing, mean Tamapul Ching, high, but Tampasa, Robot Lu, but the tap, Kapung, that foot tap, Salabong, Malay, but they come out in Ponta, Ratabaku, mean Katapaka, Vietnam. សូមជើញលោកកាត់នេះបាទជារួមប្រសិនបើរដ្ឋាភិបាលព្យាយាមប្រកែកឬក៏ព្យាយាមបង្ក្រាបលើកងើកភ្លើងកំពុងតែឆេះនេះអាចឆេះរៀលដាលធំបាទហើយមិនងាយប្រលត់ទេពីព្រោះអីគឺចលនាជាតិនិយមគឺធំហ្មងមិនត្រឹមតែយុវជនទេគឺអាចមន្ត្រីរាជការទាហានប៉ូលីសនិងជនជាតិទូទៅតែម្ដងប្រសិនបើយើងមិនប្រលត់ ប៉ុន្តែរដ្ឋាភិបាលខ្ញុំគិតថាអាចនឹងមានកាតព្វកិច្ចសំខាន់សំខាន់ហើយអាចប្រលត់ភ្លើងនឹងបានដោយងាយប្រសិនបើរដ្ឋាភិបាលចាត់ទុកដាក់ទី 1 រដ្ឋាភិបាលអាចរៀបចំជាវេទិកាសាធារណៈដោយអញ្ជើញអ្នកប្រវត្តិសាស្ត្រឧទាហរណ៍ដូចជាវ៉ាន់ឌីកូអុនរុចចន្ទ្របុតអំបូម៉ាន់ណារ៉ាឡាក់ឡាក់យកមកធ្វើសិក្ខាសាលាក្នុងចំណោមយុវជនពីគ្រូយោបល់ពីពាក្យពេចន៍ពីគ្រូយោបល់ពីប្រវត្តិសាស្ត្រខ្ញុំគិតថាចំណេញច្រើនទី 1
ដើម្បីមកសាកសួរហេតុអីបានជាគាត់បញ្ចេញពាក្យនៅពេលហ្នឹងប្រសិនបើគាត់មានចម្លើយសម្រាប់រដ្ឋាភិបាលគួររដ្ឋាភិបាលផ្ដល់នៅទំនួលខុសត្រូវខ្ពស់ផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋទូទៅតែម្ដងទី3រដ្ឋាភិបាលធ្លាប់ធ្វើសេចក្តីថ្លែងការណ៍ថ្កោលទោសដូចជាទៅថៃទៅអីអញ្ចឹងរដ្ឋាភិបាលអាចធ្វើបានដើម្បីកុំឲ្យកំហឹងជាតិសាសន៍កំហឹងជាតិនិយមរបស់ប្រជាជនខ្មែរនឹងពុះកញ្ជ្រោលកាន់តែច្រើនឡើងច្រើនឡើងរដ្ឋាភិបាលដើរតួនាទីពីព្រោះរដ្ឋាភិបាលមានកាតព្វកិច្ចតំណាងឲ្យជាតិសាសន៍ទាំងមូលដើម្បីដើរតួនាទីដោះស្រាយបញ្ហាហ្នឹងទី4អត់ខុសពីច្បាប់អន្តរជាតិទេពីព្រោះច្បាប់អន្តរជាតិគេឲ្យប្រទេសនីមួយនីមួយនឹងការពារជនជាតិដើមភាគតិចកម្ពុជាក្រោមជាជនជាតិដើមប្រទេសកម្ពុជានឹងបាទន័យថាឧទាហរណ៍ថាអនុសញ្ញា ILO 1609មែនទេ100 169និយាយអំពីការផ្ដល់ព័ត៌មានជាមុននិយាយអំពីសិទ្ធប្រើប្រាស់សិទ្ធកាន់កាប់សិទ្ធរស់នៅឬមួយក៏សិទ្ធជាមូលដ្ឋានរបស់ជនជាតិដើមភាគតិចអីគេហៅថា pre prior informed consent កន្លែងហ្នឹងខ្ញុំគិតថារដ្ឋាភិបាលអាចធ្វើបានហើយអត់ខុសពីច្បាប់អន្តរជាតិទេឲ្យវៀតណាមហ្នឹងផ្ដល់ព័ត៌មានជាប្រវត្តិសាស្ត្រហ្នឹងឲ្យបានត្រឹមត្រូវហើយឲ្យវៀតណាមហ្នឹងគោរពសិទ្ធិជាមូលដ្ឋាននៅក្នុងកម្ពុជាក្រោមហ្នឹងអាហ្នឹងក៏ជាអាចថាបានដែរហើយនៅក្នុងកាលៈទេសៈនេះខ្ញុំគិតថាវៀតណាមអាចនៅខ្មែរយើងរដ្ឋាភិបាលខ្មែរយើងអាចទាញប្រយោជន៍ជឿនប្រសិនបើក្នុងកាលៈទេសៈនេះរដ្ឋាភិបាលមួយការពារប្រជាជនជាតិខ្មែរមែនការពារប្រទេសកម្ពុជាមែនអាចចាត់វិធានការឲ្យវៀតណាមនឹងគោរពសិទ្ធិខ្មែរកម្ពុជាក្រោមឬមួយក៏រៀបចំធ្វើម៉េចឲ្យមានកម្ពុជាក្រោមដែលជាទឹកដីខ្មែរយើងនឹងប្រជាជនខ្មែរយើងឲ្យទៅជារដ្ឋឯករាជ្យមួយរដ្ឋាភិបាលកម្ពុជាអាចទាមទារអានឹងបានបើយើងមិនទាមទារយកទឹកដីមកវិញក៏អាចទាមទារឲ្យជារដ្ឋឯករាជ្យពីព្រោះ model នៅលើពិភពលោកច្រើនដែលលេចចេញរូបរាងហ្នឹងពីប្រជាជនជាតិខ្មែរយើងកម្ពុជាក្រោមនៅនឹងច្រើនហើយជាប្រកាសនិយាយទៅជាតបៃជាលោកបណ្ឌិតឲ្យទៅជារដ្ឋឯករាជ្យមួយដែលមិនមកខាងកម្ពុជាមិនទៅខាងវៀតណាមធ្វើបែបណាបាទជារួមប្រសិនបើរដ្ឋាភិបាលមួយផ្ដល់ទំនាក់ទំនងបាទន័យថាភ្ជាប់ផ្សារភ្ជាប់ទំនាក់ទំនងរវាងខ្មែរលើជនជាតិដើមភាគតិចហើយនឹងខ្មែរក្រោមខ្មែរកដាលដើម្បីឲ្យមានចលនាសង្គមមួយសិនទី1ទី2នៅពេលដែលយើងអនុវត្តអនុសញ្ញា ILO 169ជនជាតិខ្មែរក្រោមរបស់យើងគឺយល់ដឹងអំពីសិទ្ធិការកាប់ទឹកដីគ្រប់គ្រងនិងប្រើប្រាស់ទឹកដីរបស់ខ្លួននៅទីនោះហើយគាត់អាចធ្វើបានខ្លួនឯងយើងមិនចាំបាច់ទៅជ្រៀតជ្រែកយើងមិនចាំបាច់បង្កើតចលនាទេគឺគាត់ទាមទារសិទ្ធិនៅក្នុងការរស់នៅដោយឯករាជ្យរបស់ខ្លួនមានសំណួររបស់ប្រិយមិត្តអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលផ្ញើតាម Facebook ច្រើនណាស់ហើយសំណួរហ្នឹងគឺតម្រង់មកលោកបណ្ឌិតកែមលីតែម្ដងហើយស្ដៀងគ្នានឹងអ្វីដែលលោកបណ្ឌិតបានឆ្លើយមិញដែរប៉ុន្តែគាត់ថាមិនចង់ឲ្យបង្កើតរដ្ឋឯករាជ្យទេគាត់បែបមិនបាននឹកឃើញចំណុចហ្នឹងឯងគាត់នឹកឃើញថាតើកម្ពុជាអាចដណ្ដើមយកកម្ពុជាក្រៅមកវិញបានឬទេឆ្លើយយ៉ាងខ្លីសិនលោកបណ្ឌិតបានឬមិនបានខ្ញុំមានសង្ឃឹមច្រើនបាទបាទប៉ុន្តែមានជំរើសច្រើនមុននឹងទៀមទាយកទៅដែរយើងសន្យាចំពោះលោកអ្នកស្ដាប់ថាថ្ងៃណាមួយយើងនឹងទៅជែកគ្នាម្ដងទៀតថាតើធ្វើយ៉ាងម៉េចដើម្បីបានទៅកម្ពុជាក្រៅមកវិញខ្ញុំថាបានអីយើងមានទាំងកត្តានយោបាយយើងមានទាំងកត្តាច្បាប់យើងមានទាំងកត្តាភូមិសាស្ត្រវិទ្យាសាស្ត្រប្រជាសាស្ត្រហើយកត្តាវប្បធម៌ទៅទៀតវត្តអារាមប្រពៃណីទំនៀមទម្លាប់យើងនៅច្រើនណាកាលណាគេយកទៅប្តឹងផ្ដោតរបៀបរបបហ្នឹងគឺយើងអាចប្តឹងផ្ដោតបានដូចផ្លូវច្បាប់យើងមានផែនទីតម្កល់ដល់អង្គការសហប្រជាជាតិបាទហើយយើងមានយើងមានកិច្ចប្រទេសមួយប្រទេសទី3មួយប្រគល់ឲ្យហើយអញ្ចឹងថាតើផ្លូវច្បាប់យ៉ាងណាដែរខ្ញុំគិតថាជំនាន់ហ្នឹងគឺមានន័យថារដ្ឋាភិបាលកម្ពុជាមិនបានប្រគល់ឲ្យទេប្រហែលមានប្រទេសមួយប្រគល់ឲ្យអញ្ចឹងបើសិនជាប្រទេសមួយប្រគល់ឲ្យអញ្ចឹងខ្ញុំអាចប្រគល់អាមេរិកហ្នឹងទៅឲ្យចិនបានមែនទេហើយចិនអាចទៅគ្រប់គ្រងនឹងបានអត់បានទេទោះអាមេរិកហ្នឹងប្រគល់ឲ្យដែរបាទបាទអរគុណខ្ញុំយាងទៅខាងតំណាងយុវជនម្ដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្មីៗនេះបានបញ្ជូនសារទៅខាងគណៈបកប្រឆាំងថាសូមមេត្តាកំហៅគាត់អាយ៉ងទៀត
នៅពេលដែលលោកនាយករដ្ឋមន្ត្រីបានប្រកាសសារនៅទៅអ្នកនយោបាយយុវជនច្រើនណាស់ដែលលេង Facebook បានឆ្លើយថាគេនៅតែហៅអាយ៉ងបើសិនជាលោកនាយករដ្ឋមន្ត្រីធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះតាមវៀតណាមទៅខាងយុវជនវិញតើមានយោបល់បែបណាដែរចំពោះចំណុចហ្នឹងលោកម៉ៅពិសេសជាពិសេសតាក់ទងទៅនឹងរឿងដំណោះស្រាយបញ្ហាកម្ពុជាក្រោមនេះបាទការលើកឡើងរបស់លោកហ៊ុនសែននៅក្នុងសភាពេលថ្មីថ្មីនេះគឺចំពោះខ្ញុំក្នុងនាមសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាគឺយើងមិនអាចទទួលយកបានទេហើយខ្ញុំសូមផ្ញើសារថាលោកហ៊ុនសែនប្រហែលជាអាចស្នើឲ្យលោកសំរងស៊ីឈប់ហៅគាត់អាយ៉ងយួនបានប៉ុន្តែគាត់មិនអាចបាត់មាត់ប្រជាពលរដ្ឋយុវជនដទៃទៀតឲ្យឈប់ហៅគាត់ថាយ៉ងរបស់យួនបានទេហើយដោយសារអីដោយសារតែទង្វើរបស់គាត់ជាក់ស្ដែងបើសិនជាគាត់ចង់ឲ្យគេឈប់ហៅជាយ៉ងលុះត្រាតែគាត់កែអញ្ចឹងការកែជាក់ស្ដែងគឺចំពោះអាយ៉ងយួននេះបើសិនជាគាត់មិនអាយ៉ងយួនគាត់ត្រូវតែធ្វើយ៉ាងម៉េចបំរើផលប្រយោជន៍ជាតិខ្មែរពិតប្រាកដហើយឈប់បំរើឲ្យយួនអានឹងទើបតែយើងអាចទទួលយកបានលោកឲ្យឧទាហរណ៍មួយពីរមើលត្រង់ណាដែលថាមិនបំរើផលប្រយោជន៍ខ្មែរពិតប្រាកដគាត់ទើបមកសម្ពោធស្ពានស្ទឹងជ័យក្បែរវិទ្យុយើងនេះគឺដើម្បីប្រយោជន៍យើងទាំងអស់គ្នាតាចំណុចមួយដែលសំខាន់មែនតើគឺនៅក្នុងឆ្នាំ2000ស្ដើង2004 2005គាត់បានចុះសន្ធិសញ្ញាបន្ថែមមួយកាត់កោះត្រល់ទៅឲ្យវៀតណាមជាផ្លូវការហើយខ្ញុំឃើញនៅផែនទីចេញឆ្នាំ1999នៅខាងក្រៅបន្ទប់ផ្សាយរបស់អាស៊ីសេរីនេះគឺកោះត្រល់នៅជារបស់ខ្មែរនៅឡើយទេអញ្ចឹងនេះចំណុចទី1ដែលយើងមិនអាចទទួលយកបានទី2ខាងសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជារបស់យើងធ្វើបាតកម្មសំដែងមតិទាមទារឲ្យមានការសុំទោសជាសាធារណៈពីមន្ត្រីស្ថានទូតវៀតណាមថ្ងៃទី8ជាលើកទី1យើងជាយុវជនយើងក្រាន់តែចង់ជួបជុំគ្នាសំដែងមតិឆន្ទៈស្នេហាជាតិតែគាត់បានប្រើកម្លាំងមកដេញវាយយើងហើយដេញវាយយើងនៅលើទឹកដីរបស់ខ្មែរនៅមុខស្ថានទូតវៀតណាមទៀតនេះចំណុចទី1ចំណុចមួយទៀតយើងធ្វើថ្ងៃទី21មុនថ្ងៃទី21អាជ្ញាធរក្រុងភ្នំពេញគម្រាមកំហែងយើងថែមទៀតអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍តូចបំផុតដែលបញ្ជាក់ថាគាត់គឺមិនបំរើប្រជាពលរដ្ឋខ្មែរបានពេញលិញនៅឡើយទេបាទបាទអរគុណលោកពិសេសលោកចន្ទរិទ្ធមានអីបន្ថែមទេបាទបាទខ្ញុំសូមបន្ថែមតិចក្រោយពេលដែលលោកមន្ត្រីកម្មលៃលើកឡើងតិចតាក់ទងនឹងការទទួលកតៅរដ្ឋាភិបាលកម្ពុជាយើងឃើញថាការចេញមុខមកសន្យាទទួលយកញាត់ពីអ្នកតវ៉ាឬក៏ក្រុមបាតកោនេះគឺជាភាពកំសោយមួយរបស់រដ្ឋាភិបាលហើយហើយក៏ជាអត្តពលមួយដែលខ្មែររដ្ឋាភិបាលខ្មែរស្ថិតនៅក្រោមវៀតណាមដែរដោយសារហេតុអីព្រោះរឿងនេះមិនមែនជារឿងផុសរដ្ឋាភិបាលខ្មែរត្រូវចេញមុខទេគឺរដ្ឋាភិបាលខ្មែរត្រូវតែសម្របសម្រួលទៅតែជំរុញឲ្យរដ្ឋាភិបាលវៀតណាមនេះចេញមុខទទួលយកញាត់ដោយខ្លួនឯងមិនទៅរដ្ឋាភិបាលខ្មែរមកចេញមកទទួលអញ្ចឹងទេហើយអ្វីដែលអាដាមឡុងវិសាឡូបាននិយាយថារឿងនេះជារឿងតូចតាចនេះលោកត្រូវគិតថាតើរឿងនេះជាការបាត់បង់ទឹកដីមួយផ្នែករបស់កម្ពុជាឬយ៉ាងណាដែលលោកគិតថាជារឿងតូចតាចលោកត្រូវគិតឡើងវិញថានេះគឺជារឿងប្រវត្តិសាស្ត្រហើយវាប៉ះពាល់ដល់ខ្មែរកម្ពុជាក្រោមរាប់លានអ្នកដែលកំពុងរងគ្រោះនៅកម្ពុជាក្រោមហើយក៏ឡោមមករដ្ឋាភិបាលជាពិសេសខាងក្រសួងការបរទេសបានផ្ញើជាសារលិលាអសរមកខ្មែរកម្ពុជាក្រោមថាខ្មែរក្រោមនៅកម្ពុជាក្រោមគឺជាពលរដ្ឋវៀតណាមមិនមែនជាខ្មែរទៀតទេនេះជាសារបង្ហាញថារដ្ឋាភិបាលខ្មែរមិនមានឆន្ទៈណាមួយក្នុងការការពារសិទ្ធិនិងអត្ថប្រយោជន៍របស់ខ្មែរនៅនឹងទេហើយមួយទៀតក៏យើងឃើញថាប្រមាណឆ្នាំកន្លងមកនាយករដ្ឋមន្ត្រីក៏បាន
ប្រើពាក្យគម្រាមដល់ខ្មែរក្រោមថាបើសិនបើអ្នកណាហ៊ានតវ៉ាយកទឹកដីកម្ពុជាក្រោមគាត់នឹងផ្ញើក្តាមឈូសមួយក្តាមឈូសឲ្យទៅអ្នកហ្នឹងអានេះជាការបង្អាក់ទឹកចិត្តរបស់ខ្មែរហើយក៏មិនឃើញការជួយគ្រប់គ្រងដល់ខ្មែរក្រោមឲ្យងើបឈរទាមទារសិទ្ធិសេរី